គឺតាមញោមញោមខ្ជាយចាញោមតោះអាយ៉ានៅថ្ងៃនេះគឺថ្ងៃទី6ខែ10 2016ញោមបាទភាពកំពុងតែតាមញោមញោមជីខ្ជាយហើយញោមខមមិនថាអោយកប់គល់ផងអញ្ចឹងអាត្មាផត់ម្ដងទៀតហើយពួកគាត់ជីខ្ជាយឥឡូវកំពុងធ្វើដំណើរនៅចូលព្រៃនៅក្នុងព្រៃសង្រុខវ័នអើភ្លៀងឥឡូវមេឃខ្មៅងៀតញោមមេឃរោភ្លៀងមិនដឹងយ៉ាងណាយ៉ាងណីទេឥឡូវពួកគាត់កំពុងតែធ្វើដំណើរទៅហើយមេខ្លាំងម៉េចមេអឺគាត់ទៅតើចាំភ្លៀងរុយសិនចាំភ្លៀងសិនដល់មកតើណាចាំភ្លៀងសិនមិនទៅមេភ្លៀងក្នុងអញខ្លាំងនោះខាងនោះស្មាត់ទៀតទៅមាញ់ភ្លៀងនោះហើយអើថាក្រោយសិនទៅចាំភ្លៀងរួចចាំភ្លៀងរសិនចាំភ្លៀងសិនតសើមអស់គ្នាតាមញោមញោមជីខ្ជាយឥឡូវភ្លៀងមកអញ្ចឹងទៅពួកកន្លប់ក្រោយសិនដោយសារខ្លាច់ភ្លៀងស្ទឹកហើយអត់មានអីមេ
េឃខ្មៅខ្លាំងពេកញោមញោមក៏អត់ទាន់ចូលទេបើសាច់ចាំភ្លៀងហើយយើងចូលអញ្ចឹងក្រឡប់ក្រោយវិញសិនញោមមេឃអូមេឃខ្មៅងឹតថ្ងៃនេះថ្ងៃទី6ខែ10/2019ញោមនៅព្រៃសង្គ្រោះខវ័នភ្លៀងភ្លៀងអើចាំរៀងភ្លៀងតាមគេអូសំប្រងសំព្រាបមើលមេឃនៅខ្មៅងឹតយោមើលមេឃញោមមេឃនឹងខ្មៅអើនេះខ្ជាយខ្ជាយមេឃនេះមេឃភ្លៀងខ្លាំងត្មងញោមមេឃញោមមើលនេះអូមេឃនឹងខ្មៅមកអើមើលមេឃអូនោះភ្លៀងមកនោះអីនោះនោះខ្មៅញោមអើយមេឃញោមមកភ្លៀងឡូវនេះម៉ោងប្រហែលសោះម៉ោង7មកតាណានោះនេះហើយទៅអាទុកនោះហើយយកតក់ទឹកដូរតក់ទឹកយកសាប់មួយនោះមេឃមកបដោះអូនណាតាមជីកជីរត់អ្នកជីកជីរត់ដែរភ្លៀងខ្លាំងញោមមើលលោកមេខ្យល់លោកញ៉ោមិនសាយលិចទេកន្លែងខ្មៅឥឡូវគឺម៉ោង7ជាងញោមចូលម៉ោង8ហើយ8ព្រឹកឥឡូវកំពុងតែមេឃរោភ្លៀងនោះអូខ្មៅងឹតឈឹងហ្មងលើវានៅខាងត្រាវភ្លៀងហ្នឹងញោមភូមិត្រាវភ្លៀងនៅខាងទួលស្វាយក៏ភ្លៀងដែរចុះត្រាវភ្លៀងទួលស្វាយដែរក៏ភ្លៀងដែរជាប់គ្នានេះឥឡូវចំហាយមកនេះមកលោនេះមកដេញមកនឹងងឹតមេឃមកណាទូសាប់ថ្មវិថតវិថតរបស់វានេះនោះយកមកអីយ៉ាយ៉ាចុះព្រេមទូលស៊ីមីជុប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 
នោះនោះជិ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 ះមកលឿនភ្លៀងឡើយមកមកកូនប៉ានេះបានមិនបីក្បាលជិះគ្នាញោមនេះកូនមិនថ្មានេះដឹងអីទេនេះធំធំហើយកាក់គុកអុកកូនមិនបាន3នេះឆ្លាតណាស់កូនមិននេះឥឡូវញោមមើលមេឃញោមមេឃនឹងងឹតឈឹងហើយញោមឥឡូវម៉ោង8ជាងចូលមក8ជាងហ្នឹងមក8មក7ទៅមក7សោះ7ជាងទូចសោះមេឃនឹងភ្លៀងនឹងងឹតថាមិញតាមញោមជីកជាញោមជីកជាក៏កត់អត់ចូលព្រៃដែរសោះឃើញភ្លៀងខ្លាំងទៅបាក់ជិះម៉ូតូរអិលអញ្ចឹងទៅបាក់ចូលព្រៃក៏ត្រង់វិញហើយស្មើតាមថតពួកគាត់ឥឡូវមេឃភ្លៀងហើយញោមភ្លៀងនេះតិចតិចហើយភ្លៀងទៀតគ្នានេះមេឃភ្លៀងមេឃភ្លៀងមេឃភ្លៀងមើលផ្លូវចូលទៀតទឹកលិចអស់តាមនេះមើលអើយត្រីហ៎ជិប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 កងបងមកលេងមកមកទៅទឹកភ្លៀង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 អូនមើលប្រមូលអីវ៉ាន់ទុកមួយភ្លៀងហ៎ភ្លៀងខ្លាំងហ៎មើលចាប់ដើមមកហើយត្រូវប៉ញោមបិទមិនសិតចុះហើយភ្លៀង